ឡូនេះយើងបាទហេឡូហេឡូបាទលឺអត់លឺអត់បាទមែនបរោះក្រីក្រយើងមកទៀតទេបាទដោយសារអីដោយសារតែពេជ្រយើងនៅមានអូខេបាទហើយ event យើងក៏ទៅចេញម្សិលមិញបាទហើយឥឡូវនេះបាទគឺចេញ event នេះមកទៀតបាទ event ហ្នឹងគឺយើងមានពេជ្រចាប់ពី50ចុះក្រោមអាហ្នឹងគឺយើងចំណាយអស់តា2.19សេននេះអ្នកគ្នាឃើញអត់បាទហើយគឺវាទទួលបាន520ពេជ្រអ្នកគ្នាហើយសម្រាប់អ្នកគ្នាបានដាក់នៅបាទ event នេះសម្រាប់បរោះក្រីក្រប្រហែលជំមើស្អែកបាទជំមើស្អែកចាំយើងលួចលុយប្រពន្ធទៀតបាទអូខេបាទតែថ្ងៃហ្នឹងយើងចាប់តែ95ពេជ្រសិនណាបាទបើសិនជាយើងចាប់បុកថ្ងៃហ្នឹងគឺស្អែកអំបិលបាទអត់មានអីធ្វើទៀតទេបាទអូខេបាទអញ្ចឹងយើងមានតែចាំស្អែកអ្នកគ្នាស្អែកបរោះក្រីក្រហ្នឹងដាក់ហើយបាទ event ហ្នឹងបាទសារតែវាចំណេញដែរហ្នឹងបាទ2រៀលបាន500ពេជ្របាទគ្នាគិតមើលទៅបាទចំណេញប្រហែល3រៀលហើយបាទអញ្ចឹងគឺវាអែមបាទអូខេបាទឥឡូវយើងមកចាប់ទៅបាទសង្ស័យទៅអត់ទៀតហើយអ្នកគ្នាអើយមានសំណាងទេបាទទីមើលអ្នកគ្នាថាបានអត់បាទសម្រាប់បរោះក្រីក្រប្រហែលជាអត់ទេបាទសំណាងមិនចេះតែមានទេបាទប៉ុន្តែយើងចេះតែព្យាយាមបាទព្យាយាមគង់បានសម្រេចទេបាទតែមុននឹងបានសម្រេចហ្នឹងប្រហែលជាអាលីងលាត់អស់វាខ្លួនទៅបាទតរំតែវាបានមួយហ្នឹងបាទគឺចំណាយពេលយ៉ាងយូរដែរអ្នកគ្នា10 event អីមកបានវាឲ្យមួយហ្នឹងបាទហ្នឹងហើយបាទហើយឲ្យមួយហ្នឹងចង់ថាដូចខ្ញុំនិយាយចឹងបាទគឺវាលួងចិត្តយើងនឹងឯងដោយសារអីដោយសារតែយើងចាប់គ្រប់ event អត់បានបាទអញ្ចឹងហើយយូរយូរគឺវាលួងចិត្តយើងម្ដងបាទហើយវាឲ្យយើងមួយហើយយើងចេះតែតាមទៀតទៅបាទអូខេនេះអ្នកគ្នាឃើញអត់បាទពេលយើងមានសូនពេជ្រអីចឹងគឺវាចំណាយអស់តាមអានេះ2.19សេនទេបាទអញ្ចឹងអ្នកគ្នាគិតថាចំណេញអត់បាទហើយអ្នកគ្នាបុកអត់បាទសម្រាប់បរោះក្រីក្រកំពុងពិចារណាបាទដល់ប្រហែលហើយស៊ីមីទៀតហើយបាទអូខេបាទចង់ដាក់ដែរហ្នឹងបាទប៉ុន្តែឥឡូវអត់មានសោះបាទក្នុងកុងសល់ប្រហែលសេនបាទប្រហែលសេនសល់សល់មិញគឺយើងប្រហើយបាត់ហើយបាទដាក់ជាមួយនឹងអវកលីដូចអ្នកគ្នាឃើញហ្នឹងសល់មិញបាទអូខេឥឡូវយើងមកអាប់ស្នប់បាទទិញបាន12អសពេជ្របាទសពេជ្រយើងទិញប្រហើយអ្នកគ្នាហើយស្នប់របស់យើងសល់តែប្រហែល9នៃពេជ្រទេគឺយើងទទួលបាន7បាទហើយស្នប់នេះដែរគឺគេលេងឡើងឆ្អែតដែរបាទសម្រាប់បរោះក្រីក្រអត់តស្គាល់រសជាតិ7ម្ដាមទេបាទខ្សែដោយសារតែយើងគឺជាបរោះក្រីក្រហ្នឹងឯងហើយអ្នកគ្នាមើលទៅបាទ skin out level បរោះក្រីក្រយើងគឺមានរៀងក្រែលដែរបាទតែគ្រាន់ថាអត់តមានលុយអាប់បាទមិនមែនអត់តមានអ្នកគ្នាបើសិនជាអាប់អី level 4នេះបានបាទដោយសារតែយើងទុកអាប់ស្នប់អ្នកគ្នាទុកអាប់ M1014 អ្នកគ្នាដោយសារយើងចិត្តបាន level 7ហើយបើសិនជាយើងអាប់អាកាភ្លើងហ្នឹងទៅវាមិនអស់បាទដោយសារ level 7ចំណាយអស់ច្រើនដែរហ្នឹងអ្នកគ្នាអូខេបាទហើយអញ្ចឹងហ្នឹងហើយបាទអ្នកដែលមកថ្មីថ្មីកុំភ្លេចជួយ Subscribe ហើយនិងចុច Like វីដេអូខ្ញុំម្នាក់មួយផងណាដើម្បីជាការលើកទឹកចិត្តដល់បរិសុទ្ធក្រីក្របើយើងឲ្យមានកម្លាំងចិត្តធ្វើវីដេអូចែកជូនអ្នកគ្នាមើលទៀតបាទហ្នឹងហើយបាទអញ្ចឹងហ្នឹងហើយមានតែប៉ុណ្្នឹងឯងបាទបាយបាយអ្នកគ្នា